สุดท้ายปอนปอนจังออกนี้ส่งสวัสดิ์กรมการนิติเรื่องนิติในขนมเปรี้ยกุมปีថ្ងៃនេះយើងនឹងស្ដាប់រឿងនិទានអំពីព្រះឆ្លើយតបការអធិដ្ឋានរបស់ហាណាដែលដកស្រង់ចេញពីព្រះគម្ពីរសាមយ៉ូអែលខ្សែទី1ជំពូក1ខ1ដល់ខ28ហើយនៅចុងបញ្ចប់នៃសាច់រឿងនេះយើងនឹងមានសំណួរមួយចំនួនសម្រាប់ឲ្យបងប្អូនឆ្លើយផងដែរដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនការណែនាំមេរៀនមុនពេលបងប្អូនទៅរៀនតើបងធ្វើអ្វីចំពោះប៉ាម៉ាក់ប្អូនពិតហើយគឺប្អូនសូមលុយឪពុកម្ដាយរបស់ប្អូនមុនទៅសាលារៀនចាំបើសុំមិនបានតើប្អូននឹងធ្វើដូចម្ដេចអ្នកខ្លះយំអ្នកខ្លះយំស្រែកខ្លាំងអ្នកខ្លះទៀតដេកដីអ្នកខ្លះទៀតសុំម្ដាយមិនបានសុំឪពុកសុំយាយសុំតាដើម្បីឲ្យបានលុយទៅរៀនអ្នកគ្រូចង់ប្រាប់ប្អូនថាមានស្ត្រីម្នាក់បានអធិដ្ឋានទាំងយំអណ្ដើកសុំកូនពីព្រះជាម្ចាស់ដោយការអធិដ្ឋានការអធិដ្ឋានគឺជាការដែលយើងនិយាយទៅកាន់ព្រះថ្ងៃនេះយើងនឹងរៀនពីស្ត្រីម្នាក់នោះនៅក្នុងព្រះគម្ពីរដែលនៅពេលដែលគាត់អធិដ្ឋានព្រះទ្រង់បានឆ្លើយតបរឿងនៅក្នុងព្រះគម្ពីរបានប្រាប់យើងពីស្ត្រីម្នាក់ដែលមានឈ្មោះថាហាណានាងបានរៀបការជាមួយបុរសម្នាក់ដែលមានឈ្មោះថាអែលកាណាដែលគាត់ពិតជាស្រឡាញ់នាងខ្លាំងណាស់នៅក្នុងព្រះគម្ពីរសញ្ញាចាស់វាគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ស្ត្រីដែលទើបនឹងរៀបការរួចត្រូវមានកូននោះប៉ុន្តែតាមរយៈការអធិដ្ឋានរបស់ហាណាទៅកាន់ព្រះជាម្ចាស់ទ្រង់មិនបានឆ្លើយតបក្នុងការដែលឲ្យនាងមានកូននោះទេនាងគឺពិតជាក្រៀមក្រំខ្លាំងណាស់ដែលព្រះមិនបានឆ្លើយតបនឹងការអធិដ្ឋានរបស់នាងយ៉ាងដូចនេះជារៀងរាល់ឆ្នាំក្រុមគ្រួសាររបស់លោកអែលកាណាតែងតែឡើងទៅទីសក្ការៈស៊ីឡូដើម្បីថ្វាយយ៉ាញ់បូជានិងលាបំណន់ចំពោះព្រះជាម្ចាស់ហើយនៅពេលនោះលោកអេលីគឺជាសង្ឃនៅពេលដែលហាណាបានទៅអធិដ្ឋាននាងក៏បានទូលសូមកូនពីព្រះជាម្ចាស់ម្ដងទៀតហើយនាងបានសន្យាថាប្រសិនបើព្រះប្រទានកូនឲ្យដល់នាងនោះនាងនឹងឲ្យកូននោះបម្រើទ្រង់ពេញមួយជីវិតរបស់គេនាងគឺពិតជាខំប្រឹងខ្លាំងមែនទែនក្នុងការអធិដ្ឋានទើបធ្វើឲ្យសង្ឃអេលីគិតថានាងស្រវឹងស្រានៅពេលដែលអេលីបានដឹងពីរឿងរ៉ាវរបស់នាងគាត់បានឲ្យនាងត្រឡប់ទៅផ្ទះវិញដោយឲ្យនាងមានសេចក្តីសុខសាន្តនិងមានជំនឿលើព្រះជាម្ចាស់ចុះតើអ្នកគិតថាព្រះនឹងឆ្លើយតបការអធិដ្ឋានរបស់នាងដែរឬទេប្រកាសណាស់នាងក៏ចាប់ផ្ដើមមានផ្ទៃពោះហើយសម្រាប់បានកូនប្រុសម្នាក់ដោយដាក់ឈ្មោះថាសាំយ៉ូអែលដោយសារតែនាងបានសន្យាថានឹងថ្វាយកូននោះដល់ទ្រង់ដោយឲ្យគេបម្រើព្រះអង្គពេញមួយជីវិតរបស់គេនៅពេលដែលសាំយ៉ូអែលធំល្មមនាងបាននាំគេទៅនៅជាមួយនឹងសង្ឃអេលីសាំយ៉ូអែលក៏រស់នៅជាមួយនឹងសង្ឃអេលីនៅក្នុងព្រះវិហាររបស់ព្រះចាប់តាំងពីពេលនោះមកតាមរយៈសាច់រឿងរបស់ហាណាបានបង្ហាញថាព្រះតែងតែឆ្លើយតបការអធិដ្ឋានរបស់យើងប៉ុន្តែពេលខ្លះយើងត្រូវតែបន្តការអធិដ្ឋាននិងរងចាំការឆ្លើយតបរបស់ព្រះយើងមិនដឹងថាព្រះនឹងឆ្លើយតបយើងដោយរបៀបណាឬពេលណានោះទេសូមកុំបាក់ទឹកចិត្តប្រសិនបើព្រះមិនទាន់ឆ្លើយតបនឹងការអធិដ្ឋានរបស់អ្នកប្រហែលជាព្រះនឹងឆ្លើយថាទេឬក៏ទ្រង់ឆ្លើយថាចាំសិនសូមកុំបោះបង់ឲ្យសោះនៅពេលដែលអ្នកអធិដ្ឋានហើយព្រះមិនឆ្លើយតបជាមួយនឹងការអធិដ្ឋានរបស់អ្នកភ្លាមនោះព្រះតែងតែមានផែនការអស្ចារ្យបំផុតសម្រាប់ពួកយើងព្រះស្រឡាញ់ពួកយើងហើយទ្រង់ចង់ពង្រឹងសេចក្តីជំនឿរបស់ពួកយើងផងដែរព្រះចង់ឲ្យយើងទុកចិត្តទ្រង់ហើយព្រះគម្ពីរបានបញ្ជាក់ប្រាប់យើងថាព្រះតែងតែឆ្លើយតបការអធិដ្ឋានរបស់យើងជានិច្ចសំណួរពិភាក្សា1តើហាណាអធិដ្ឋានចង់បានអ្វី2តើព្រះបានឆ្លើយតបការអធិដ្ឋានរបស់នាងភ្លាមដែរឬទេ3តើអ្នកគិតថាហេតុអ្វីបានជាព្រះមិនឆ្លើយតបនឹងការអធិដ្ឋានរបស់យើងភ្លាមនោះ4តើហាណាបានសន្យាដូចម្តេចចំពោះព្រះជាម្ចាស់ប្រសិនបើទ្រង់ឆ្លើយតបការអធិដ្ឋានរបស់នាង5តើអ្នកគិតថាការរក្សាសន្យាជាមួយព្រះជាម្ចាស់តាមរយៈការអធិដ្ឋានវាមានសារៈសំខាន់ដែរឬទេខគម្ពីរចងចាំព្រះគម្ពីរម៉ាថាយជំពូក7ខ7ចូលសូមនោះតែងតែនឹងឲ្យមកអ្នកចូលរកនោះតែងតែនឹងឃើញចូលគាស់នោះតែងតែនឹងបើកឲ្យអ្នកសម្រាប់មេរៀនសាលាថ្ងៃអាទិត្យដែលតេតងទៅនឹងរឿងនិទានព្រះគម្ពីរខាងលើនេះសូមចុចនៅលើ link ខាងក្រោមចង់ស្ដាប់រឿងថ្មីទៀតអត់បើចង់កុំភ្លេចមកសាលាថ្ងៃអាទិត្យទាំងអស់គ្នាណាបងប្អូន